សូមស្វាគមន៍ចំពោះការមកកានមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនទាក់ទងជាមួយនឹង Common Shape Tool គឺជា Tool មួយដែលវាអនុញ្ញាតឲ្យយើងធ្វើការបង្កើត Shape ឬក៏រូបរាងធរណីមាត្រជាច្រើនប្រភេទអញ្ចឹងសូមបងប្អូនជួយចុច Subscribe ក៏ដូចជាចុចរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី Corretro អញ្ចឹងយើងចូលទៅ Click ទៅលើ Pick Tool ដើម្បីធ្វើការ Activate ទៅលើ Pick Toolបន្ទាប់មកទៀតយើងមូសកសមកកន្លែង polygon ដែរយើងคลิกសកាត់វាដើម្បីចូលទៅបើកនៅ tool មួយចំនួនទៀតដែលលាក់នៅខាងក្រោមវាហើយយើងយកកសរបស់យើងមូសវាមកខាងក្រោមយើងយកពាក្យថា common shape tool អូខេនៅពេលណាយើង activate វាយើងឃើញថាកសររបស់យើងគឺដូចមករបៀបនេះហើយយើងអាចចូលទៅកំណត់រូបរាងនៃរូបធរណីមាត្រដែលយើងចង់បានដែលយើងคลิกនៅកន្លែងនេះคลิกវាមកចាំវាមានរូបរាងជាច្រើនអញ្ចឹងវាមានដូចជាអ្នកដូចជាប៉លេឡូក្រាមហើយដូចជាត្រីកោណដូចជាសញ្ញាលេខបូកឬក៏ជាសាឡិនដឺជាដើមអញ្ចឹងយើងគ្រាន់តែคลิกទៅលើរូបរាងណាដែលយើងចង់យកមកបង្កើតលោកប្រហែលខ្ញុំចង់បង្កើតរូបបេះដូងអញ្ចឹងខ្ញុំคลิกទៅលើរូបបេះដូងហើយខ្ញុំคลิกទាញអូដើម្បីធ្វើការបង្កើត object ហ្នឹងហើយឥឡូវខ្ញុំលុបវាចេញខ្ញុំចុច delete key ខ្ញុំចូលទៅ activate វាម្ដងទៀតហើយខ្ញុំចូលទៅដូរ mode ឥឡូវខ្ញុំចង់បាន mode ខាងលើនេះអញ្ចឹងខ្ញុំคลิกទៅលើរូបរាងធរណីមាត្រដែលខ្ញុំចង់បានហើយខ្ញុំយកមកคลิกអូដើម្បីធ្វើការកំណត់ទំហំបន្តមកទៀតវាចេញសញ្ញាក្រហមរបៀបនេះអញ្ចឹងរូបខ្លះវាមានសញ្ញាក្រហមរបៀបហ្នឹងគឺវាអនុញ្ញាតឲ្យយើងធ្វើការ resize ឬក៏ផ្លាស់ប្ដូររូបរាងវាយើងគ្រាន់តែយក cursor របស់យើងคลิกសកាត់ហើយទាញដើម្បីធ្វើការកំណត់ទំហំឬក៏រូបរាងរបស់វាហើយយើងប្លែងវាមកឥឡូវខ្ញុំចូលទៅបង្កើតមួយទៀតខ្ញុំចុច deletion ខ្ញុំចូលទៅ click ទៅលើ common shape ហើយ click កន្លែងនេះដើម្បីធ្វើការដូរវាឥឡូវខ្ញុំចង់បានសញ្ញាព្រួញអញ្ចឹងខ្ញុំគ្រាន់តែ click ទៅលើសញ្ញាព្រួញហ្នឹងខ្ញុំយក click អូសទាញដើម្បីធ្វើការបង្កើតសញ្ញាព្រួញហើយខ្ញុំ click ទៅលើសញ្ញាក្រហមដើម្បីធ្វើការកែសម្រួលរូបរាងរបស់វាពីចង់បានរូបរាងយ៉ាងម៉េចគឺយើងទាញទៅតាមអ្វីយើងចង់បានឥឡូវខ្ញុំចង់បានចេះខ្ញុំប្លែងមកគឺវាចាប់បានធ្វើការអាប់ដេតរូបរាងនឹងហើយបើយើងចង់បានមកជាសញ្ញាព្រួញវិញគឺយើងទាញរបៀបនេះហើយយើងប្លែង cursor របស់យើងអញ្ចឹងគឺសម្រាប់ shape tool នឹងគឺវាមានលក្ខណៈបត់បែនផ្សេងផ្សេងគ្នាឥឡូវខ្ញុំ select ទៅលើវាហើយចុចទៅលើ delete key អូខេឥឡូវមួយទៀតខ្ញុំ click ទៅលើវាម្ដងទៀតខ្ញុំចូលទៅបង្កើតរូបរាងផ្សេងទៀតហើយខ្ញុំចង់បានរូបរាងโอเคเนี่ยប្លែងទៅវាមកคลิกអូទាញវាមកហើយយើងអាចធ្វើការកែទីតាំងរបស់វាคลิกទៅលើសញ្ញាក្រហមហើយទាញវាទៅដាក់ទីតាំងដែលយើងចង់ធ្វើការដាក់ហើយយើងប្លែងវាមកអញ្ចឹងអានេះគឺជាការប្រើប្រាស់ទៅលើ common shape tool common shape tool គឺជា tool ប្រើដើម្បីធ្វើការបង្កើត object ផ្សេងផ្សេងជាច្រើនដែលវាបានឲ្យយើងមានដូចជាសញ្ញាព្រួញមានដូចជារូបធរណីមាត្រឬក៏សញ្ញាលេខបូកឬក៏រូបបេះដូងជាដើមសូមអរគុណសូមជម្រាបលា